ចចចគីងកក់និងផែទំពាំងបៃជូរមានចចចមួយដើរទៅជួបនឹងផែទំពាំងបៃជូរស្រស់ស្រស់នៅលើដើមក៏គិតថាគូអាចចង់ស៊ីណាស់តែវានៅខ្ពស់ពេកជួនពេលនោះមានគីងកក់មួយ